សុសីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកានវិរិទ្ធថ្ងៃនេះនាងខ្ញុំនឹងនាំយកប្រធានប័ត្រមួយមកធ្វើការចែករំលែកជូនប្រិយមិត្តដែលអត្ថបទមួយនេះមានចំណងជើងថាតើគួរធ្វើយ៉ាងណាដើម្បីឲ្យមានប្រសិទ្ធភាពការងារនៅកន្លែងធ្វើការតើអ្នកធ្លាប់មានអារម្មណ៍ទេថាពេលវេលាពិតជាដលឿនណាស់ត្រឹមរយៈពេលខ្លីសោះមិនទាន់បានបញ្ចប់ការងារផងដល់មកចេញទៅផ្ទះបាត់ហើយតើអ្នកចង់ឲ្យមានប្រសិទ្ធភាពការងារដែរឬទេ យ៉ាងមានវិធីសាស្ត្រមួយចំនួនជួយអ្នកនៅក្នុងការរៀបចំការងារឲ្យមានរបៀបរៀបរយទីមួយរក្សាលើភាពស្អាតប្រសិនបើអ្នកឃើញលើតុការងាររបស់អ្នកមានភាពរញ៉េរញ៉ៃនោះប្រកបជាຖືឲ្យអ្នកមានអារម្មណ៍ថាខ្ជិលនៅមានការរំខានដើម្បីជៀសវាងនូវបញ្ហាទាំងនេះអ្នកគួរធ្វើឲ្យកន្លែងការងាររបស់អ្នកមានលក្ខណៈស្អាតនិងមានរបៀបរៀបរយដែលអាចធ្វើឲ្យអ្នកមានអារម្មណ៍ល្អក្នុងការបំពេញការងារទីពីរដាក់ដបទឹកឬកែវទឹកនៅក្បែរ អ្នកប្រហែលជាមិនបានកត់សម្គាល់ទេថាការផឹកទឹកបានច្រើនវាជួយឲ្យអ្នកបំពេញការងារប្រកបដោយប្រសិទ្ធភាពព្រោះវាអាចជួយឲ្យអ្នកខ្សោយអារម្មណ៍ក្នុងការធ្វើការងារនោះដូច្នេះហើយអ្នកគួរតែមានដបទឹកឬកែទឹកនៅក្បែរខ្លួនជានិច្ចជាមួយគ្នានេះផងដែររុក្ខជាតិមួយចំនួនក៏អាចធ្វើឲ្យអារម្មណ៍អ្នកស្រស់ស្រាយក្នុងការបំពេញការងារដូចគ្នាព្រោះវាជួយឲ្យអ្នកមានភាពឆ្នៃប្រឌិតនៅពេលដែលករ ile ទៅមើលរុក្ខជាតិទាំងនោះដូច្នេះអ្នកគួរតែមានដាំកូនរុក្ខជាតិមួយដើមនៅលើតុទី3អ្នកគួរតែមានជាกระดาษសម្រាប់កត់ត្រា យើងគូតែមានជាក្រដាស់មួយហើយគូជាតារាងដើម្បីបញ្ជាក់ពីការងារប្រចាំថ្ងៃរបស់ខ្លួនហើយយើងអាចដឹងថាតើយើងគូធ្វើអ្វីខ្លះយើងគូបញ្ចប់ការងារណាខ្លះការងារណាដែលត្រូវធ្វើមុនហើយការងារណាទៀតដែលត្រូវធ្វើជាបន្តបន្ទាប់ធ្វើដូចនេះដើម្បីឲ្យអ្នកអាចបញ្ចប់ការងារបានទាន់ពេលវេលាជះវៀងការបំពេញការងារពេញមួយថ្ងៃដោយមិនបានមានលទ្ធផលការងារអ្វីសោះទី4ជះវៀងការប្រើប្រាស់ទូរគមនាគមន៍ប្រសិនបើអ្នកចង់ធ្វើការផ្ចង់អារម្មណ៍លើការងារអ្នកគូតែធ្វើការបិទសម្លេងទូរគមនាគមន៍ដើម្បីកាត់បន្ថយការរំខាន ហើយវាអាចជួយអ្នកក្នុងការកាត់បន្ថយមិនឲ្យចំណាយពេលច្រើនលើការរវល់ជាមួយនឹងទូរស័ព្ទហូសពេកជាពិសេសគឺការរំខាននៃបណ្ដាញសង្គមដែលឥតប្រយោជន៍នានាវិធីសាស្ត្រទាំង4យ៉ាងក្នុងការជួយអ្នកឲ្យមានប្រសិទ្ធភាពនៅកន្លែងការងារសូមជាប់ត្រឹមតែប៉ុណ្ណេះសូមអរគុណស្ដាប់សិភៅ120ក្បាលក្នុង1ឆ្នាំនៅលើវិទ្យុ